សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺនាងខ្ញុំមកដល់កន្លែងនេសាទមួយនៅក្រុងព្រះសីហនុហើយថ្ងៃនេះផងដែរគឺនាងខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាមកស្គាល់ខ្យងមួយដែលនៅក្នុងសមុទ្រដែលគេយកទៅធ្វើម្ហូបឆ្ងាញ់ហើយខ្យងនោះវាមានជើងមួយចាវាមានជើងមួយចេញមកបងប្អូនយើងធ្លាប់តាខ្ញុំធ្លាប់តាញ៉ាំខ្យងស្រែខ្យងស្ទឹងមានទូចមានធំអញ្ចឹងណាខ្យងយើងនៅតាមទឹកសាបឥឡូវនេះនាងខ្ញុំចង់មកសាកញ៉ាំខ្យងជើងមួយនៅទឹកសមុទ្រទឹកប្រៃម្ដងហើយឥឡូវនេះគឺនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅទិញខ្យងជើងមួយដែលបងប្រុសគាត់ទិញបានពីបងប្អូនអ្នកនេសាទឡើងមកប៉ុន្តែថ្ងៃនេះក៏នាងខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាជិះទូកលេងនៅដៃសមុទ្រទូចនៅចិត្តនេះហើយឲ្យមើលទស្សនភាពកន្លែងបងប្អូនដែលគាត់ទៅនេសាទបានយកខ្យងយកក្តាមមកលក់នៅទីនេះដែរចាហើយនៅពេលនោះគឺនាងខ្ញុំអត់ទាន់មានសកម្មភាពដើររកខ្យងចែកជូនបងប្អូនទស្សនាទេគ្រាន់តែនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលសកម្មភាពនៅទីនោះចានាងខ្ញុំនឹងចេញវីដេអូក្រោយទៀតនាំបងប្អូនទាំងអស់គ្នាទៅរកខ្យងដៃមួយនៅក្នុងសមុទ្រចាអូខេឥឡូវនេះមកជាមួយនាងខ្ញុំបងមកអញជួយថ្លឹងអានេះឲ្យខ្ញុំ1 គីឡូបានទេដែរញ៉ាំផងបានប៉ុណ្ណឹងបានហើយច្រើនណាស់2ហ៎3ឯដឹង3 គីឡូហើយយកតែ1 គីឡូកន្លះបានហើយសាក់ញ៉ាំហ្នឹងហើយចាហ្នឹងហើយខ្ញុំជីកទូកដើរលេងតិចសិនហើយអានេះយក1 គីឡូកន្លះហើយក្តាមថ្មអាលេខ2អស់លេខ3អស់ហ្នឹងបងលេខថ្ងៃមុនហ្នឹងចាអាហ្នឹងឲ្យខ្ញុំតែ1 គីឡូបានហើយចាប៉ុណ្ណឹងខ្ញុំចង់យកក្តាមថ្មនេះទៅធ្វើក្តាមជ្រក់ញ៉ាំខ្ញុំមិនដែរធ្វើដែរលើកទី1ចាអូខេឥឡូវនេះនាំបងប្អូនទៅជិះទូកលេងខ្ញុំទៅសិនហើយបងចាចាំមកវិញនៅនេះគេហៅអីគេតុងសអាយុប៉ុន្មានឆ្នាំដឹងដែរអត់ដឹងទេហើយថៃមិនកាត់សក់លយម៉េះណាគេកាត់ឲ្យជាងអូយសម្បូរកូនក្មេងបងប្អូនឥឡូវហ្នឹងខ្ញុំទៅកន្លែងទូកដែលបងប្អូនអ្នកនេសាទគាត់ទៅរកបងប្អូនយើងនៅនេះភាគច្រើនគាត់រកក្តាមខ្យងហើយអីគេទៀតងាងហើយនឹងងាវភក់ហ្នឹងតើយើងចុះតាមកោងកាងមែនអញ្ចឹងតែយើងអត់ដែររកទេអូខ្យងមិញតតាំងព្រឹកបានប៉ុណ្ណឹងអូចាអញ្ចឹងខ្យងហ្នឹងរកតែពេលព្រឹកហ្នឹងមែនរកពេលព្រឹកដល់ថ្ងៃប្រហែលជាម៉ោង1អញ្ចឹងបើពេលថ្ងៃវាអត់មានឬក៏មកពីក្តៅពេកអូអញ្ចឹងចាមិនសុខខ្យល់ទឹកវាល្អយើងរត់បានអញ្ចឹងយើងត្រូវឡັບរចាពាក់ម៉ាស់អាម៉ាស់នេះយើងជាមួយទឹកអូអញ្ចឹងចាឥឡូវអូចឹងទៀតឥឡូវនេះខ្ញុំគ្រាន់តែនាំបងប្អូនទាំងអស់គ្នាទៅទស្សនាកន្លែងដែលគាត់ធ្លាប់នេសាទហើយគាត់រកប្រចាំថ្ងៃប៉ុន្តែអត់ទាន់មានសកម្មភាពគាត់ចុះទៅរកផ្ទាល់ទេនាងខ្ញុំនឹងមកជើងក្រោយទៀតនឹងនាំបងប្អូនទាំងអស់គ្នាទៅទស្សនាបងប្អូននៅទីនេះដែលគាត់ទៅរកគ្រឿងសមុទ្រយកមកលក់ផ្ទាល់ហ្មងចាទៅរកវិធីរករបស់គាត់បែបណាបងប្អូនឥឡូវជិះទូកទៅដើរលេងជាមួយនាងខ្ញុំទាំងអស់គ្នាហើយទៅមើលសកម្មភាពនៅទីនោះមួយចំនួនផងដែរតោះយើងអូយ៉ាយើងបើកលឿនដែរណោះអូខ្ញុំដាក់អានេះសិនកុំឲ្យហើដែរទៅមួយប្តីអត់ទៅរហូតដែរអូអញ្ចឹងហើយចាកន្លែងដែលយើងរកនៅឆ្ងាយអត់ឆ្ងាយដែរអូចាជីទៅបើយើងចាលឿនប្រហែលជាតុង20នាទីតិចទៀតទូបើកលឿនយើងអាចកាន់ឆាត់នេះបានហើយខ្លាចវាបោកតែនេះខ្ញុំសាក់លបងសិនចាហើយគាត់ថាកន្លែងចម្ងាយពីកន្លែងដែលគាត់ចតនេះទៅកន្លែងដែលគាត់ទៅរកខ្យងដៃមួយជើងមួយហ្នឹងប្រហែលជាកន្លះម៉ោងបានទៅដល់ចាបើគាត់បើកលឿនគឺ20នាទីជាងចាហើយបងប្អូននៅទីនេះគឺមានទូកមួយចាស់ទេហើយគ្រួសារផ្សេងគឺគាត់សុំដោយសារអញ្ចឹងណាបងប្អូនចាដាក់ពូឌឿនមកពេញហ្មង
ទេចាអូនេះកន្លែងនេះគាត់រហ្នឹងមែន ទៅនៅក្រៅតែធ្លាក់ខ្យល់ទៅទៅរួច អូអញ្ចឹងហ្នឹងប៉ុណ្ណឹង ទៅនោះទូគេ ណាទុកណាណោះ បាទ អូរឆ្ងាយ តែធ្លាក់ខ្យល់ហើយទូគេ ហើយចឹងនៅនេះគេរអីអត់ ហ្នឹងគេរគេហៅងាងងាង ហងាងហ្នឹងអូចាតែនេះគឺខ្ញុំមកដល់សមុទ្រទេណាបងប្អូនគាត់ជិះមកឆ្ងាយមកខ្ទង់20នាទីហើយកន្លែងនេះដែលខ្ញុំទិញងាងយកទៅញ៉ាំស្តៀងងាវចឹងអាហ្នឹងណាហើយកន្លែងដែលគេរហើយនៅនេះគឺទឹកវានាចទៅគឺមើលឃើញខ្សាច់ហើយនឹងកូនខ្យងកូនងាវផុកចាហើយនឹងមានលាសសមុទ្រមានអីចឹងទៅចាហើយបងប្អូនទ្រាំតែគាត់បានមកទ្រាំតែគាត់បាន1គីឡូ2គីឡូហ្នឹងគឺគាត់ត្រូវចំណាយសាំងជិះមករដល់ទីនេះហើយនៅលឹបទឹករាប់ម៉ោងទៀតគាត់មកតាំងពីម៉ោង7ព្រឹកអញ្ចឹងម៉ោង2អីមិនគាត់ចេញមកវិញហើយបានតែ2 3គីឡូហើយ1គីឡូបើដូចជាងាវផុកអីគឺ1គីឡូបានតែ3000អីបងប្អូនហើយនៅខាងមុខនេះខ្ញុំនោះគឺមានគេរងាងចាងាងហ្នឹងស្តៀងងាវដែរថ្ងៃរៀបលិចកន្លែងនេះយើងអាចដើរបានទេគឺទឹកវាឡើងមកដល់ហ្នឹងណាបងប្អូនចាហើយព្រឹកឡើងនេះទៅវិញចានេះងាងប៉ុន្តែនេះសបកគេសិតមានវិធីគេរទៀតបងប្អូនតើអ្នកនៅសមុទ្របានគេចេះរដូចខ្ញុំជំនាញតែខាងត្រីក្តាមខ្យងនៅស្រែទឹកសាបហើយនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាមកមើលវិធីរបងប្អូននៅឯសមុទ្រយើងម្ដងចាប៉ុន្តែពេលនេះមកអត់ទាន់បានរយទេសង្ឃឹមថាវគ្គក្រោយនឹងមានសកម្មភាពថ្មីចែកជូនបងប្អូនពីការរកចំណូលរបស់ពួកគាត់និងវិធីរកគ្រឿងសមុទ្រចាអូហើយនៅជុំវិញទីនេះគឺសិតតែទូកនេសាទបងប្អូនទូកជុំវិញហ្មងចាពួកគាត់មកនេសាទធម្មជាតិគ្រឿងសមុទ្រធម្មជាតិស្រស់ចាហើយនោះក្មេងៗគាត់ពងអូសនោះប្រហែលជារកក្រែងឯនោះចាឥឡូវនេះគឺនេះខ្ញុំត្រូវទៅវិញដោយសារថ្ងៃនេះអាអូនដែលជូនខ្ញុំមកដែលគាត់អ្នករខ្យងជើងមួយហ្នឹងគាត់ទៅកន្លែងនេសាទអត់កើតគាត់ខ្ញុំចង់ទៅមើលបងប្អូននេសាទដែលគាត់រវិធីររបស់គាត់ដែរតែដោយសារថ្ងៃនេះគឺលលោកខ្លាំងអញ្ចឹងទៅយើងអត់បានទៅដល់ផ្ទាល់ទេបងប្អូនអញ្ចឹងគឺខ្ញុំនឹងទៅវិញហើយទិញខ្យងជើងមួយហ្នឹងយកទៅញ៉ាំចានោះទូកមកមួយបងប្អូនហើយទូកហ្នឹងគឺខាងក្រុមកន្លែងដែលខ្ញុំទៅកន្លែងគាត់ចតទូកហ្នឹងដែរទូកគាត់គឺពេលព្រឹកគាត់ទៅរកខ្យងជើងមួយចាហើយឥឡូវនេះគាត់ទៅសាលបដាក់ក្តាមចាគាត់ទៅរកក្តាមថ្មហ្នឹងយើងមិនដើរចាប់តាមកោងកាងទេអញ្ចឹងហើយបានអត់ថ្ងៃហ្នឹងបានហើយជាង10គីឡូដែរអូបានតែខ្យងហ្នឹងថ្ងៃហ្នឹងខ្យងជើងមួយហើយក្តាមបានអត់លីងក្តាមដាក់អត់ដល់ទឹកយប់មិញទឹកជូរអូចឹងបានតែខ្យងជើងមួយហើយលក់មិនហ្នឹងខ្យងលក់ផងធំ10000ជាងអាចឹងថោកមួយលើកមុនមិនថ្លៃចាគាត់យកទៅបោះនៅកន្លែងដែលនេះខ្ញុំទៅទិញក្តាមខ្យងបង្ហាញបងប្អូនទាំងអស់គ្នាណាចាដល់យើងទៅដែរវ៉ាវឡើងលលោកដល់កន្លែងយើងទុកទូកឲ្យបងប្អូនចាមកដល់ផែហ្នឹងគេហៅផែផែទូកនេសាទចាដល់ហើយវ៉ាវចាអូខេឥឡូវនេះយើងបានមកដល់វិញណាឥឡូវយើងបានមកដល់ច្រាំងវិញហើយកន្លែងដែលគាត់ទុកទូកហើយគាត់យកគ្រឿងសមុទ្រដែលគាត់រកបានទៅលក់ចាឥឡូវនេះខ្ញុំបានបង្ហាញសកម្មភាពមួយចំនួនតិចតួចដែលគាត់ទៅរក
ក្តាមខ្យងអីចឹងទៅហើយខ្ញុំអត់ទាន់បានបង្ហាញបងប្អូនអំពីរហ្មងឯងគ្រាន់តែទៅបង្ហាញកន្លែងដែលពួកគាត់រកចាចាហ្នឹងហើយនេះមិញទូកដែលខ្ញុំហៅគាត់សួរលេងមិញហ្នឹងគាត់រកបានខ្យងជើងមួយចាខ្យងជើងមួយគាត់ថាថ្ងៃហ្នឹងបានគ្រាន់បើដែរគ្រាន់ថាអត់បានក្តាមមានទូចមានធំចាតាមតម្លៃរបស់វា chạy mau tới thời trắng tê nó có thân tham mò tất khảo cho chạy tê mau ngay sau mà cho mọi tê nó chẳng ហ្នឹងហើយចាអូនចាបើអ្នកដែលគាត់រងាវភក់រនៅតាមកោងកាងឯងអត់ទៅឆ្ងាយទេអូចាបងប្អូន2ឆ្នាំហើយនេះតែទូចមែនតើហ្មងណាឈឺហើយចេះនិយាយអត់ hello មើលកូនហើយអូយខឹងហ្នឹងអូយឡើងទូចហ្មងណា2ឆ្នាំហើយហ្នឹងហើយទូចធ្វើអីអ៊ំចងនុយលបតទៅទៀតបានតែដាក់អ៊ំហ៎អូនុយយើងដាក់ត្រីយើងហ្មងហ៎ ngay mà đamចានេះយើងដាក់យកក្តាមអ៊ំណោះ bà nộp đam អូហើយអត់តន់យកទៅលក់អីអ៊ំហ៎តែមកដល់ហ៎ ạt toàn vô từ lúa em vô từ lúa nó tè nó bằng từ prom អូចាយើងអត់បោះត្រឹមនេះទេ và nó đi thâu ចាអ៊ំហើយល្ងាចបានយកទៅដាក់អ៊ំហ៎ bà màu buồn đấy ចាហើយព្រឹកបានសា rồi còn xa មួយថ្ងៃបាន1គីឡូដែរអ៊ំ bỏ tiếng ចា mình đã dùng với nhựa bằng cái này mình khám អូអ៊ំប្រុសដែរសម្រាប់នៅនេះហ្នឹងហ៎អ៊ំខ្ញុំផ្ញើថ្នាំទឹកឲ្យអ៊ំបានទេអូចានេះក្តាមដែលអ៊ំរកបានក្តាមថ្មបងប្អូនចាក្តាមធម្មជាតិអូយហើយអ៊ំលក់បាន1គីឡូប៉ុន្មានដែរ và luôn cha có đừng mà bây giờ lúc nó tè nó đổ bay mơn អូចានេះក្តាមធម្មជាតិហ៎បងប្អូនចាហើយបើបងប្អូនចង់រកក្តាមធម្មជាតិអីអ៊ំដឹកតាអី bát បើគេកំងអីផ្ញើឲ្យគេដែរអត់ទេអ៊ំមិនលក់តែចិត្តអត់បានហងហើយកង់ត្រូវបងប្អូនគ្នា và Dân- ចឹងខ្ញុំបានឲ្យតែមួយហ៎ còn ở là nhung vậy ô tô vậy nhung đấy ចាចាំខ្ញុំបានអីមកទៀតចាំខ្ញុំយកមកជួយដោយសារខ្ញុំបានមានបងប្អូននៅស្រុកក្រៅនៅអាមេរិកចឹងទៅខ្ញុំដើរតាមជនបទអ៊ំតាដែលខ្វះខាតអូនអីចឹងទៅគាត់ទុកឲ្យខ្ញុំយកមកចែកចាហើយឥឡូវហ្នឹងខ្ញុំបានតែមកចែកខាងនេះបន្តិចខាងនោះបន្តិចចឹងណាអ៊ំយ៉ាងលាសិនហើយណាអ៊ំនេះដែលគាត់ទៅយកពីទូកមកមិញបងហ៎ចាខ្យងនេះខ្យងជើងមួយតែវាលັບបាត់ហើយចាំមើលពេលដែលវាចេញខាងក្រៅហើយមានជើងមួយខ្ញុំនឹងបង្ហាញបងប្អូនហើយមានខ្យងមានជើងដូចក្តាមទៀតណាបងប្អូនផ្សេងទៀតបងហ៎ ចា ផ្សេងទៀតហ៎ អាហ្នឹងមានតែមួយមុខនឹងតែមួយឃើញ អូចាអាចចេញមកមានជើងដូចក្តាមហ្មងហ្នឹងផ្សេងទៀត ផ្ញើប្រាន អូអានោះផ្ញើប្រាន សត្វផ្ញើប្រានតែ សត្វផ្ញើប្រាននៅក្នុងសបកខ្យងអូផ្ញើខ្លួនផ្ញើប្រានបានទៅបងខ្ញុំធ្លាប់តែធ្វើមកហូបផ្សេងពីគ្រឿងសមុទ្រ នេះខ្លួនវាលៀនចេញមក អូចានេះជើងគេមួយតែមើលអត់ឃើញចានៅខាងក្នុង ជើងដូចក្តាមហ្នឹងផ្ញើប្រាននេះ ចាខ្យងផ្ញើប្រានចាខ្ញុំធ្លាប់តែញ៉ាំក្តាមថ្មក្តាមសេះហើយនឹងត្រីផ្សេងចែកជូនបងប្អូនតែខ្ញុំក៏អត់ទាន់ដែរញ៉ាំខ្យងជើងមួយដែរអញ្ចឹងសាក់យកទៅស្ងោរញ៉ាំហើយនឹងចែកជូនបងប្អូនទស្សនាផងដែរចាអូខេហើយក្តាមខ្ញុំយក1គីឡូយកអាខ្នាត25បងរើអារឹងមានសាច់អីតិចណាចាបង នេះគាត់ថាទូចតែសម្បកពីរចឹងទេ ចា នោះខ្លាញ់សាច់ ចាអូខ្លាញ់អញ្ចឹងយកទៅធ្វើក្តាមជ្រក់ចាបង នេះអត់ចេះមើលថាអត់ដឹងថាមើលមិនទេ ចាវ៉ាវធាត់ចាសិតតែសាច់សិតតែសាច់ចាបងនេះជើងហ៎បងប្អូននេះអាហ្នឹងគេហៅខ្យងជើងមួយនេះជើងគេនេះជើងអូទៅបាត់នេះជើងនេះជើងចា
bây giờ hộp chén lo chụp cung chẳng hả mà nhắm chán chùm nuôi vinh chùm nuôi sọc hiệp thì nuôi chân chụp cung lẹ cha bongสวัสดีបងប្អូនឥឡូវនេះគឺខ្ញុំបានមកដល់ផ្ទះហើយដែលនេះខ្ញុំបានទិញខ្យងជើងមួយថាយកមកធ្វើម្ហូបញ៉ាំហើយក៏ចង់បង្ហាញបងប្អូនទាំងអស់គ្នាហ្នឹងណាហើយឥឡូវនេះថ្ងៃនេះខ្ញុំត្រាំជាមួយនឹងទឹកយើងសាបធម្មតាវាងាប់ហើយប៉ុន្តែមិនងាប់ខូចទេវាងាប់ដោយសារវាទឹកសាបហើយឥឡូវនេះខ្ញុំបានដុសសម្អាតវាជាមួយនឹងដែកដុសឆ្នាំងយើងនេះបងប្អូនហើយខ្ញុំមានអារម្មណ៍ថាខ្យងនេះក្លិនវាក្អោបខ្ញុំដឹងថាខ្ញុំចេះញ៉ាំអត់ទេប៉ុន្តែគាត់ថាខ្យងនេះជំនួយច្រើនណាជំនួយអ្នកគាត់ឈឺជង្គង់ឈឺសន្លាក់អីហើយរៀងថ្លៃទៀតតែធ្ងន់សម្បកហើយសាច់វានៅក្នុងតិចទេឥឡូវនេះខ្ញុំសាកយកមកធ្វើម្ហូបញ៉ាំខ្ញុំនឹងស្ងោរវាជាមួយនឹងគល់ខៃល្ក្រូចហើយសម្រាប់ក្តាមវិញគឺខ្ញុំយកមកឆាជាមួយនឹងខ្ទិះចាឆាក្តាមខ្ទិះហើយខ្ញុំបានទិញខ្ទិះដូងបានរៀបចំគ្រឿងក្រៅហើយប៉ុន្តែខ្ញុំត្រូវដុសសម្អាតក្តាមសិនសម្រាប់ក្តាមគឺខ្ញុំបានចាក់វាហើយតែខ្ញុំត្រូវដុសសម្អាតវាតិចបានខ្ញុំចាប់ផ្ដើមបកវាក្តាមសមុទ្រឬក៏បង្កងអីពេលដែលយើងយកវាមកស្ងោរទឹកដូងក៏ឆ្ងាញ់យើងចំហុយក៏ឆ្ងាញ់ហើយបើកាន់តែឆ្ងាញ់ទៀតនោះគឺឆាខ្ទិះយើងប្រើខ្ទិះដូងហ្នឹងបងប្អូនចាមុនខ្ញុំដុសសម្អាតក្តាមខ្ញុំស្ងោរខ្យងសិនខ្ញុំដាក់អំបិលមកចាប់ប៊ីចេងមកចាប់អូខេជាងកុំឲ្យខាតពេលយើងស្ងោរខ្យងឲ្យហើយដាក់ស្លឹកគ្រៃបន្តិចឲ្យវាកាត់ក្លិនឆ្អាបវ៉ាវខ្លាញ់ល្អបងប្អូនក្តាមអូខ្លាញ់ល្អហ្មងណាក្តាមខែហ្នឹងណាវ៉ាវសាច់ឡើងណែនមិនងាយបានញ៉ាំក្តាមធម្មជាតិទេពេលដែលយើងបានទៅដល់តំបន់គាត់រកហើយទិញយកញ៉ាំបងប្អូនហើយតម្លៃវិញគឺថោកខ្លាំងណាអាពួកធំតែខ្ញុំទិញអត់បានវាមានតិចដែរហើយខ្ញុំអូវ៉ាវខ្លាញ់ឡើងល្អបើធ្វើក្តាមជ្រក់បងប្អូនតិចទៀតតែបើខ្ញុំបានទៅទៀតខ្ញុំនឹងទិញក្តាមគាត់មកស្រស់ធ្វើក្តាមជ្រក់ចែកជូនបងប្អូនទស្សនាពីវិធីធ្វើហើយញ៉ាំក៏ឆ្ងាញ់ដែរវាស្នឹកមាត់ណាមិនក្តាមជ្រក់ហើយយើងញ៉ាំទាំងឆៅចឹងណាបងប្អូនគឺមានវិធីគេធ្វើចឹងក៏នេះខ្ញុំអត់ទាន់បានបង្ហាញបងប្អូនពីវិធីធ្វើក្តាមជ្រក់ដែរចាហើយខ្ញុំក៏ចង់ញ៉ាំដែរទិញគេថ្លៃឲ្យហ៊ានទិញឯងចឹងក៏ធ្វើញ៉ាំខ្លួនឯងអញ្ចឹងវាក្រោយខ្ញុំនឹងធ្វើក្តាមជ្រក់ញ៉ាំវ៉ាវឆ្អិនណាស់សម្រាប់ខ្យងនេះបងប្អូននៅនឹងគាត់ថាអាចនឹងយកទៅបេះសាច់វាញ៉ាំហើយយើងអាចនឹងយកសាច់វាយកមកញ៉ាំជាមួយនឹងទឹកត្រីកោះកុងក៏បានទឹកខ្មេះក៏បានតែប្រហែលជាថ្ងៃនេះខ្ញុំញ៉ាំជ្រលក់ជាមួយនឹងទឹកត្រីជាមួយនឹងបុកល្ហុងចាកាពិយើងឥឡូវនេះយើងចាប់ផ្ដើមឆាខ្ទិះក្តាមហើយខ្ញុំត្រូវម្លីងគ្រឿងឲ្យវាឈ្ងុយសិនខ្ញុំដាក់ខ្លាញ់ចូលខ្ញុំដាក់កាពិចូលកូរវាឲ្យឈ្ងុយចូលជាមួយគ្នាមកខ្ញុំដាក់ម្ទេសក្រហមបងប្អូនខ្លះគាត់អាចដាក់ទឹកដោះគោឆៅដោយសារខ្ទិះគាត់រៀងខ្ចីអញ្ចឹងទៅវាអត់សូវខ្ទិះល្អគាត់អាចថែមដល់គោឆៅបានតែសម្រាប់ខ្ញុំខ្ទិះខ្ញុំយកដូងមួយហ្មងខ្ញុំឆាតាម1គីឡូនេះហើយយ៉ាងខ្ទិះច្រើនអញ្ចឹងទៅខ្ញុំអំបាច់ដាក់ដល់គោឆៅវិញហើយខ្ទិះយើងខាប់ល្អទៅធ្វើឲ្យខ្ទិះក្តាមយើងកាន់តែមានរសជាតិឆ្ងាញ់ហើយឈ្ងុយឥឡូវនេះខ្ញុំចាក់ខ្ទិះដូងចូលពាក់កណ្ដាលខ្ញុំបង្ងាស់ឲ្យវាចូលគ្រឿងពុះល្មមទៀតខ្ញុំនឹងលាយគ្រឿងស្ករសប៊ីចេងអំបិលទឹកត្រីខ្ញុំនឹងដាក់ខ្ទិះដូងចុងក្រោយយើងចាក់ដើមចូលតែម្ដងខ្ញុំដាក់អំបិលចូលខ្ញុំដាក់ស្ករ
នឹងប៊ីចេងតិចឲ្យវាមកពុះខ្ញុំនឹងចាក់ខ្ទិះចុងក្រោយហើយយើងដាក់ក្តាមចូលឥឡូវខ្ញុំចាក់ចុងក្បាលខ្ទិះចូលទៅទាំងអស់ចាខ្ញុំដាក់ជាមួយនឹងខ្ទឹមបារាំងខ្ញុំមកងាស់ឲ្យវារៀងពុះបន្តិចទៀតឲ្យវាខ្សោះជាតិទឹកបន្តិចយើងអាចចាក់ក្តាមចូលបានហើយក្តាមយើងអត់ដាក់យូរទេប្រហែលជា5នាទីអីយើងគ្របគឺឆ្អិនល្អហើយក្តាមឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ក្តាមចូលវ៉ាវមើលទៅសិតតែខ្ទិះគួរឲ្យចង់ញ៉ាំហ្មងហត់តែខ្ទិះញ៉ាំជាមួយបាយក៏ឆ្ងាញ់ដែរខ្ញុំគ្របទុកប្រហែលជា5នាទីជាងគឺវាឆ្អិនល្អហើយឲ្យតែវាពុះខ្លាំងណាហើយសម្រាប់ខ្ទិះវិញគឺយើងទុកស្រូបមួយបាយឆ្ងាញ់ឥឡូវនេះខ្ញុំចាប់ផ្ដើមដួសដាក់ចានចាក្មេងៗចាដោយប្អូនខ្ញុំអីក៏គាត់ចូលចិត្តញ៉ាំឆាដែលមានទឹកស្រួលគាត់ស្រូបញ៉ាំមួយបាយអូខេតំណងនេះបងប្អូនចាអូខេឥឡូវនេះខ្យងជើងមួយយើងក៏បានឆ្អិនហើយសម្រាប់ក្លិនវាវិញរៀងក្អូបប៉ុន្តែវាឆ្ងាញ់ខ្ញុំភ្លក់មួយមិញណាសាច់វាឡើងមានជាតិហ្មងបងប្អូនយើងមិនបាច់ដាក់គ្រឿងអីក៏មានជាតិដែរវាអត់ប្រៃដូចក្រែងដូចងាវផុកអីទេប៉ុន្តែវាទៅជាមានជាតិវិញហើយពេលដែលយើងញ៉ាំចូលក្នុងមាត់ទៅវាអត់មានក្លិនក្អូបអីទេហើយនេះគឺក្តាមឆាខ្ទិះចាសិតតែខ្ទិះពេលយើងញ៉ាំទៅជាតិហ្មងណាសម្រាប់អ្នកចូលចិត្តញ៉ាំខ្ទិះច្រើនដូចខ្ញុំគ្រួសារខ្ញុំចាព្រោះគ្រួសារខ្ញុំញ៉ាំរៀងគ្រឿងដិតហើយអានេះបើយើងជ្រលក់ជាមួយទឹកត្រីកោះកុងក៏បានយើងជ្រលក់ជាមួយនឹងអំបិលម្រេចក៏បានហើយយើងដាក់ជាមួយនឹងបុកល្ហុងក៏ត្រូវចាអូខេឥឡូវនេះខ្ញុំមកភ្លក់បាយមុនជាតិតែហ្នឹងអូជាតិខ្លាំងមែនតើសាច់យ៉ាងផ្អែមឆ្ងាញ់ខ្លាំងណាស់បងប្អូនជ្រលក់មួយនំប៉័ងក៏ត្រូវដែរចាឆ្ងាញ់ខ្លាំងហ្មងណាសាច់វាឡើងផ្អែមពីខាងក្នុងមកហ្មងដោយសារក្តាមធម្មជាតិហើយគឺក្តាមស្រស់សម្រាប់បងប្អូនខ្លះគាត់អត់ចូលចិត្តញ៉ាំក្តាមទេចាវាមានឆ្អឹងញ៉ាំទៅយើងត្រូវខ្ជាក់ចេញខ្ញុំភ្លក់មួយទៀតមើលមួយណាហ្នឹងសាច់វាផ្អែមខ្លាំងជួបជាមួយទឹកខ្ទិះយើងមកបងប្អូនណាធ្វើយ៉ាងញ៉ាំអត់ខកបំណងឯងយើងទិញគ្រឿងសមុទ្រមកធ្វើយ៉ាងញ៉ាំគឺត្រូវឥឡូវនេះមកមើលខ្យងជើងមួយយើងគាត់ថាបើយើងត្រាំជាមួយនឹងទឹកប្រៃទឹកសមុទ្រវាខ្ជាក់ក្អែមមកយើងញ៉ាំដល់ខាងក្រោមតែនេះយើងញ៉ាំបានតែក្បាលលើចាហេហើយសាច់វាបែបនេះហើយវាមានជើងមួយបែបនេះចាខ្យងជើងមួយតែសំខាន់មុនដំបូងខ្ញុំដោយសារខ្ញុំពីទូចខ្ញុំមិនដែរញ៉ាំសោះនេះលើកទី1ដែរហើយវាស្ងោរទៅក្លិនវាក្អូបខ្ញុំគាត់ថាខ្ញុំអត់ចេះញ៉ាំទេប៉ុន្តែពេលដែលយើងដាក់ចូលមកទៅផ្អែមឆ្ងាញ់ណាសាច់វាមានជាតិហ្មងយើងមិនបាច់ដាក់គ្រឿងអីវាជាតិនឹងសាច់ហ្នឹងហ្មងទិញញ៉ាំមកខកបំណងលើកទី1ញ៉ាំខ្យងជើងមួយខ្ញុំអត់និយាយលេងបងប្អូនឆ្ងាញ់មែនណាជាតិហ្មងសាច់វាឡើងផ្អែមដូចយើងស្ងោរដាក់ទឹកដូងឬក៏យើងស្ងោរដាក់ស្ករតែមិនរបៀបផ្អែមតលាន់ទេផ្អែមសាច់ផ្អែមជាតិ